ន់ទេសចរផ្សងព្រេងទាំងអស់ត្រូវពង្រឹងការអនុវត្តស្តង់ដារឲ្យបានត្រឹមត្រូវមុននឹងឲ្យភ្ញៀវទេសចរចូលទៅតំបន់របស់ខ្លួនមេគង្គលែនផ្ដើមជីវិតជោគជ័យនិងរីករាយនៅទីនេះក្រសួងទេសចរបានក្រើនរំលឹកដល់អ្នកគ្រប់គ្រងឬប្រធានសមាគមនៅតាមតំបន់ទេសចរផ្សងព្រេងទាំងអស់ត្រូវរៀបចំឲ្យមានការគ្រប់គ្រងចរន្តភ្ញៀវទេសចរពិសេសការធ្វើសម្រងព័ត៌មានភ្ញៀវទេសចរឲ្យបានច្បាស់លាស់មុននឹងឲ្យភ្ញៀវទេសចរចូលទៅតំបន់ផ្សងព្រេងរបស់ខ្លួនក្រសួងទេសចរបានបញ្ជាក់ថាក្នុងដំណាក់កាលដ៏លំបាកនៃវិបត្តិជំងឺ COVID-19 ចលនាទេសចរផ្ទៃក្នុងទៅកាន់តំបន់អេកូឡូស៊ីសហគមន៍ទេសចរនិងតំបន់ទេសចរផ្សងព្រេងមានសន្ទុះកើនឡើងខ្លាំងបង្កើតបានជាប្រាក់ចំណូលដោយផ្ទាល់ជូនប្រជាពលរដ្ឋក្នុងសហគមន៍នឹងបានធ្វើឲ្យអនុវិស័យទាំងនេះមានភាពធន់នឹងវិបត្តិរួមចំណែកទ្រទ្រង់ដល់វិស័យទេសចរជារួមពិសេសកាត់បន្ថយផលប៉ះពាល់នៃការធ្លាក់ចុះនៃចំនួនភ្ញៀវទេសចរអន្តរជាតិបើតាមក្រសួងទេសចរតំបន់ទេសចរផ្សងព្រេងសំខាន់ៗដូចជាតំបន់ខ្នងផ្សាភ្នំអរ៉ាល់គិរីរម្យតំបន់ជីផាតអរ៉ែងពីមក្រសោបស្រែអំបិលវាលធំសំឡូតភ្នំត្បែងសមុទ្រឈើតំបន់រៀមសាបឹងទន្លេសាបភ្នំគូលែននិងតំបន់ទេសចរផ្សងព្រេងជាច្រើនគឺសុទ្ធតែទទួលបានកំណើនភ្ញៀវទេសចរផ្ទៃក្នុងគួរឲ្យកត់សម្គាល់ក្នុងដំណាក់កាលវិបត្តិ COVID-19 ក្នុងឆ្នាំ2020និងឆ្នាំ2021នេះទន្ទឹមនឹងនេះត្រៀមរៀបចំឲ្យបានសមរម្យនៅបន្ទប់ទឹកនិងបង្គន់អនាម័យដែលមានទំហំសមស្របដែលអាចមានលទ្ធភាពរៀបចំបានដើម្បីធានាសុខភាពនិងកាត់បន្ថយផលប៉ះពាល់ទៅលើបរិស្ថាននិងដំណើរកម្សាន្តរបស់ភ្ញៀវព្រមជាមួយការរំលឹកឲ្យភ្ញៀវទេសចរចូលរួមថែរក្សាបរិស្ថាននិងអភិរក្សធនធានធម្មជាតិប្រកបដោយនិរន្តរភាពគូបញ្ជាក់ថាស្តង់ដារទេសចរផ្សងព្រេងនេះត្រូវបានបែងចែកជា7សូចនាករដូចខាងក្រោម1គុណភាពផ្លូវផ្សងព្រេងកំសាន្តក្នុងព្រៃ2ការផ្តល់ព័ត៌មានជូនភ្ញៀវទេសចរ3ការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធទ្រទ្រង់4ធានាសន្តិសុខសុវត្ថិភាព5ការផ្តល់សេវាកម្ម6ការគ្រប់គ្រង7ការធានាផលប្រយោជន៍សង្គមនិងបរិស្ថានគូជម្រាបថាអង្គការទេសចរពិភពលោកក៏បានចាត់ទុកថាអេកូទេសចរទេសចរផ្សងព្រេងរួមទាំងទេសចរជនបទផងដែរគឺជាអនុវិស័យនៃទេសចរពិភពលោកដែលនៅតែមានសកម្មភាពនិងដំណើរការទូក្នុងដំណាក់កាលវិបត្តិ COVID-19 ពិសេសទ្រទ្រង់ដល់សកម្មភាពទេសចរផ្ទៃក្នុងនិងជាឧបករណ៍ដ៏មានប្រសិទ្ធភាពក្នុងការជំរុញការអភិវឌ្ឍនៅមូលដ្ឋាន។